comeback មួយថ្ងៃខ្ញុំពេញចិត្តនឹងខ្លួនឯងខ្លាំងណាស់ព្រោះដោយសារខ្ញុំទទួលស្គាល់ខ្លួនឯងជាខ្លួនឯងមិនយល់មិនអញ្ញាបានថាមិនអាចប្រកែកនឹងធម្មជាតិបានលក្ខណៈគឺខ្ញុំពេញចិត្តខ្លាំងណាស់ថាដែលខ្ញុំសូមផ្ញើទៅបងបងឬក៏អូនអូនដែលឆ្លងភេទដូចគ្នាសូមកុំទោសចិត្តនឹងខ្លួនឯងត្រូវរៀនឆ្លងខ្លួនឯងឲ្យខ្លាំងឲ្យច្រើនហើយកុំបាក់ទឹកចិត្តត្រូវគិតថាយើងមិនអាចប្រកែកនឹងធម្មជាតិបានទេទោះបីរូបកាយយើងជាស្រីមែនប៉ុន្តែបេះដូងយើងជាប្រុសមែនប៉ុន្តែយើងមានអារម្មណ៍ថាមួយយើងជាកម្លាំងផងអញ្ចឹងយើងអាចប្រឆាំងនឹងធម្មជាតិបានទេអញ្ចឹងបងមានតម្រូវទឹកចិត្តថាអូនអូនថារៀនរស់រៀនស្រឡាញ់ខ្លួនឯងខ្លាំងខ្លាំងហើយក៏អាចនិយាយបានថាយើងខ្វល់ពីសង្គមប៉ុន្តែយើងត្រូវលើកខ្លួនឯងដែរព្រោះសង្គមឥឡូវភាគច្រើនក៏គេអាចទទួលស្គាល់យើងថាជា50ទៅ 50% ដែរអញ្ចឹងបងមានតែលើកចិត្តអូនអូនថាឬក៏បងបងថាកុំទោសចិត្តនឹងខ្លួនឯងកុំអត់ស្គមខ្លួនឯងត្រូវស្រឡាញ់ខ្លួនឯងត្រូវស៊ូស៊ូឡើងពួកខ្ញុំខ្ញុំអត់ស្អប់គាត់ទេព្រោះសារមិនគាត់មិនជាខ្លួនខ្ញុំគាត់អត់ដឹងគាត់អត់យល់អារម្មណ៍ការស្រឡាញ់ភេទដូចគ្នាបែបម៉េចគាត់យល់តែពីស្រីហើយនឹងប្រុសតែពេលអញ្ចឹងគាត់អត់អាចយកពីអារម្មណ៍អញ្ចឹងអត់អាចយកពីអារម្មណ៍ខ្ញុំអញ្ចឹងខ្ញុំមិនស្អប់ហើយក៏គាត់ខឹងគាត់ដែរមានតែស្នើសុំទៅគាត់វិញថាឈប់ប្រើអើមពួកខ្ញុំទៀតទៅព្រោះសារមិនពួកខ្ញុំមិនមែនចង់កើតមកជាមនុស្សបែបហ្នឹងធ្វើឲ្យសង្គមមើលមកអត់ឲ្យតម្លៃអញ្ចឹងខ្ញុំសូមឲ្យអ្នកនរគ្នាឲ្យតម្លៃខ្ញុំដូចឲ្យតម្លៃមនុស្សផងស្រាញ់ស្រីពីគ្នាហ្នឹងហើយពីខ្ញុំស្រាញ់ភេទដូចគ្នាហើយគឺជាប្រញ្ញាប្លុកហើយអ្នកលោកគាត់ថា